Let's sing a song full of hope, full of pain. Why don't you sing along, my friend? For it's our last refrain. Forever young, ever strong, ever brave. Memories like this never end. No, they don't. This never end. No, they don't. បាទជំរាបសួរសូមស្វាគមន៍មកកាន់សកម្មធូរសប្តាហ៍មុនខ្ញុំបានបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀបនៃការថតបង្រួញពេលវេលាដែលមានឈ្មោះថា time lapse ប៉ុន្តែសប្តាហ៍នេះដោយការសន្យាពីសប្តាហ៍មុនអញ្ចឹងខ្ញុំបង្រៀនតអ្នកទាំងអស់គ្នាអំពីរបៀបនៃការថត slow motion មានន័យថាការថតចលនាលឿនឲ្យទៅជាយឺតដែលអាចមើលទាន់ឧទាហរណ៍សកម្មភាពខ្លះវាលឿនមែនតើដែលយើងមើលមិនទាន់អញ្ចឹងយើងត្រូវការថតបង្កើតឲ្យមានចលនាយឺតដែលយើងអាចថតមើលទៅបានហើយរាល់វីដេអូដែលខ្ញុំបានចេញនៅមួយកើតនេះខ្ញុំសូមអរគុណទៅដល់បងប្រុសបាទអ៊ំសុភារៈដែលគាត់ជំរុញឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការផលិតនិងបង្កើតវីដេអូជាមេរៀនដល់អ្នកនរគ្នាការសិក្សាក៏ដូចជាអនុវត្តលើការថតវីដេអូអញ្ចឹងចូលមកដល់សាច់រឿងនេះវិញអញ្ចឹង slow motion គេអាចថតបាននេះខ្លះគេអាចថតបានដូចជាសកម្មភាពដែលអ្នកមនុស្សគាត់លោតទៅលើទឹកការទម្លាក់វត្ថុអ្វីមួយពីខ្ពស់ចុះទៅទាបទម្លាក់ពងមាន់ឬក៏យើងចាក់តែប៉ោនិងសកម្មភាពជាច្រើនទៀតដែលលឿនតែភ្នែកយើងមិនអាចមើលទាន់យើងអាចថត slow motion បានហើយខ្ញុំសូមបញ្ជាក់នៅលើទូរស័ព្ទរបស់ខ្ញុំនេះ iPhone 8 Plus គឺអាចថតបាន240 frame ហើយចំពោះ frame នេះវីដេអូក្រោយខ្ញុំនឹងនិយាយលម្អិតអំពីជា frame rate ហើយទូរស័ព្ទឥឡូវនេះគឺមាន Samsung មួយចំនួនហ្នឹងអាចថតបាន960 frame គឺចលនាវាល្អមែនទែនអញ្ចឹងសូមទស្សនាទាំងអស់គ្នាបាទធ្វើការបើកកាមេរ៉ាជារបស់ iPhone ចុច focus lock កន្លែង4ជ្រុងឲ្យជាប់ដើម្បីកុំឲ្យវាប្រែប្រួលពន្លឺនិងពណ៌ហើយបន្ទាប់មកយើងចុចកន្លែង slow motion ដើម្បីថតវីដេអូរងចាំលទ្ធផលទាំងអស់គ្នាខ្ញុំទម្លាក់ហើយផ្លែសាវម៉ាវមួយបន្តិចទៀតអ្នកទាំងអស់គ្នានឹងមើលឃើញថាវាបានលទ្ធផលប៉ុណ្ណាឥឡូវយើងចុចមើលចាក់មើលពិតជាអស្ចារ្យមែនទែនឃើញដំណក់ទឹកទូចស្អាតតែយើងមើលឃើញសម្រាប់អ្នកដែលគាត់ចេះថត slow motion ហើយមិនជាបញ្ហាទេតែសម្រាប់បងប្អូនយើងថ្មីថ្មោងដែលមិនទាន់ចេះថតវីដេអូគឺគាត់អាចរៀនបានហើយអនុវត្តនៅថ្ងៃនេះជាចុងក្រោយខ្ញុំសូមអភ័យទោសរាល់កំហុសខុសឆ្គងក៏ដូចជាពាក្យពេចន៍សម្ដីកាយវិការត្រង់ណាដែលមិនសមរម្យដែលកាត់ឡើងនៅលើវីដេអូមួយនេះបាទសូមអរគុណដល់អ្នកគ្នាសម្រាប់ការទស្សនានៅវីដេអូមួយនេះសូមអរគុណសូមជម្រាបលា